ឡាស់ឆ្នាំហើយលោកអូយយមានទិញស៊ីទេអូយអញជិះរកភ្លើងមកអស់20រៀលបើអញទិញក៏បាន2 3ដែរតែអូយកណ្ដងទឹកមាត់លេបរហូតអ្នកហូបពីកជឺស៊ីស្វាយនៅទៀតគេយកមកពីខ្មែរហ្នឹងតែជារថភ្លើងវិទ្យុឡាយមកដល់ទៀតគេហ្នឹងអស់ចង់20រៀលឥឡូវទៅដូរជើងនៅគេបើក្រោដើម្បីបានស្វាយស៊ីសុខចិត្តជិះរថភ្លើងមកហើយឡើងឆោតទៀតចុះជីធូបើដើម្បីមកយកស្វាយគេឡើងមកពីខ្មែរលោកតាចត្រាឡើងមកពីខ្មែរភ្លាមទេមកឯងទាំងពីព្រលឹមម៉ែទេដាស់ឯងតាំងម៉ោង1ម៉ោង1ម៉ោង1ថ្ងៃហ្នឹងនេះពងដេកដាស់គ្នាមកយកស្វាយឥឡូវត្រូវតែមកវ៉ាវអេបាយជិះរថភ្លើងចង់រត់ម៉ោងរត់20ម៉ោងទៀតដើម្បីមកស៊ីស្វាយដល់ដល់ហើយគេចាប់អស់មិនដឹងទេ1 2 3 4ណែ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 ស្វាយអូនអីមានមានទាំងកដោមានទាំងជ្រូកមានទាំងស្វាយអាបើសបញ្ញាញ់នឹងលហើយអាយ៉ាអូតាអូយបងបញ្ញាអូយមកអាយដលនឹកហ្នឹងឯងគេឃើញតិចអានេះស៊ីតាំងម៉ងម៉ានហ្នឹងអូស៊ីតាំងម៉ងមិនដាប់អាចងរៃឃើញស្វាយឯងបងប្អូនចុះមកឃ្លៀនស្វាយទីណាណាណាអូឆ្លាស់ឆ្នាំហើយលោកអូយញៀនទិញស៊ីទេអូយអាយជិះរថភ្លើងមកអស់20រៀលបើអញទិញក៏បាន2 3ដែរតែអូយតំណងមើលមើលអ្នកចិត្តអ្នកចិត្តនឹងទឹកមាត់លេបរហូតអ្នកហូបទូទូទូបាយអើយមើលមើលទៅមើលទៅនេះអ្នកដឹកមកសបាយលើកហ្នឹងគេអូនឡើងពេលចាប់អានេះអ្នកចាំស៊ីប៉ែអានេះអ្នកស៊ីប៉ែអ្នកស៊ីប៉ែមកអើយអូយយ៉ាងស្គៀមហ្នឹងអូយចាប់ប្រាត់ណាស់និយាយដើមហ្នឹងស៊ីប៉ែទាំងប្រឡំអានេះមកតាំងម៉ោង10មកចាំយកខ្ញុំគេដេកគេទេដាស់ហេ10ឯងបោកឯងមកមិនដប់បានដល់មិនដប់ជើងចិត្តហើយគេសបកស្អីអូស្ដាយសបកណាអាចដឹងបាក់ដឹកមកហេសបកតំមិនលើកវិញអត់ដែរមើលបងប្អូនចិត្តសបកកោលមើលនេះគាត់ទិញនំប៉ាំងឲ្យទៀតចិត្តល្អនិយាយថាបានបនណាបានបនណាលោកតាសុកតាសុកណាមួយនេះទៀតជ្រះខ្លាទីក្នុងប៉ាំងខ្ញាលោកតាណាក៏សូមឲ្យលោកតាចត្រាណាទូកតែសក្តិសុកសក្តិចម្រើនណាឆាប់បានប្រពន្ធឆាប់បានប្រពន្ធឆាប់មានសង្សារណាបើទូកស្រីណាញាក់តែចាំឲ្យវាបានខឹងខឹងមកវិញវិញវិញនិយាយថាមិនចាំអញ្ចឹងគឺគូនដាក់ហ្នឹងសុំបងអើយសុំស្វាយ2 3បងបាយ2 3បងជាង
វិញចូលទុកទឹកចូលអីហើយអស់ហើយវិញមើលវិញសឹកស្វាយហើយស្វាយហើយមើលវិញអីខ្លះលុចអីខ្លះគេណាអញស្វាយឃើញស្វាយស្វាយវិញអំបិលទៀតវាយកអំបិលគេទៀតឃើញអត់ទេខ្ញុំមកវិញទេវាវានោះនោះក៏មិនអោយដែរពីស្បោនោះនោះនោះមានខ្ញុំអត់យកអីគេខ្ញុំមានបានវិញអីខ្ញុំមកតែហូបទេខ្ញុំមកតែខ្លួនហើយទៅវិញក៏តែខ្លួនដែរសំខាន់ហូបហើយចូលទុកទឹកចូលអីហើយអស់ហើយទៅទៀតយើង